នេះជាដំណឹងល្អសម្រាប់បងប្អូនដែលឈឺខ្នងចង្កេះរ៉ាំរ៉ៃជាប់សរសៃពីសាថ្នាំនេះដែលមិនអស់ប្រាក់នោះឡើយមុននឹងសម្រេចចិត្តទៅវះកាត់សូមជួយแชร์ចែករំលែកបន្តដូចជាការធ្វើបន្តផងដែរវិធីនៅក្នុងការធ្វើមានដូចជាយកម្រេចខ្មៅចំនួន30គ្រាប់ជាប្រភេទម្រេចសុទ្ធល្អបុកឲ្យម៉ដ្ឋលាយទឹកដូងខ្ចីល្មមមួយផ្លែពិសាទឹកនេះតែមួយដងទេក្នុងមួយអាទិត្យរយៈពេលមួយខែអ្នកនឹងបានធូរស្បើយជាមិនខានរីឯវិធីមួយទៀតគ្រឿងផ្សំមានដូចជាក្រូចឆ្មាទឹកខ្មុំខ្ជាយនិងទឹកជាធម្មតាវិធីធ្វើយកខ្ជាយ3មើមកិនយកទឹករួចលាយជាមួយនឹងទឹកស្អាតឲ្យបានមួយកែវបន្ទាប់មកដាំវាឲ្យពុះរួចយកវាមករក្សាទុកឲ្យត្រជាក់បន្តិចប្រមាណជា15នាទីលាយទឹកខ្មុំមួយស្លាបព្រាបាយជាមួយនឹងក្រូចឆ្មា2ចំណិតជាមួយទឹកខ្ជាយខាងលើនេះបន្ទាប់ពីលាយគ្រឿងផ្សំទាំងអស់នេះរួចរាល់ហើយលោកអ្នកគ្រាន់តែទទួលទានពេលព្រឹកមួយកែវនិងពេលល្ងាចមួយកែវមុនហូបអាហារ3សប្តាហ៍ក្រោយនឹងទទួលបានលទ្ធផលហើយការឈឺឆ្អឹងឆ្អែងគឺដោយសារតែការចុះខ្សោយនៃប្រព័ន្ធឆ្អឹងនិងសន្លាក់ដែលជាទូទៅវាកើតឡើងចំពោះមនុស្សវ័យចំណាស់ដូចជាការឈឺជង្គង់ឈឺសន្លាក់និងការពិបាកអង្គុយងើបឈរជាដើមការពិសាទឹកក្រូចឆ្មាទឹកឃ្មុំគឺជាការព្យាបាលតាមបែបធម្មជាតិវាអាចជួយឲ្យសុខភាពឆ្អឹងរបស់បងប្អូនមានភាពល្អប្រសើរនិងរឹងមាំសូមពិនិត្យនិងពិគ្រោះជាមួយពេទ្យឲ្យបានច្បាស់លាស់និងអស់លទ្ធភាពជាមុនវិធីនេះអាចប្រើសាឡបងនៅពេលដែលអ្នកមិនមានជម្រើសផ្សេងសូមអរគុណដែលបានមើលវីដេអូនេះសូមចែករំលែកទៅមិត្តភ័ក្តិនិងគ្រួសាររបស់លោកអ្នកផងវីដេអូនេះនាំមកជូនលោកអ្នកដោយ Cream Femex 3 ដែលជាផលិតផលម្យ៉ាងគ្រាន់តែលាបតាមសរសៃជីបចរតែប៉ុណ្ណោះតែអាចសម្រួលដល់បញ្ហាសុខភាពជំងឺរ៉ាំរ៉ៃជាច្រើនមុខបានយ៉ាងឆាប់រហ័សដោយសារតែផលិតផលនេះបានផ្សំចេញពីរុក្ខឱសថដល់ទៅ12មុខពិសេសដែលមិនធ្លាប់មានពីមុនមកដឹងប្រសិទ្ធភាពក្នុងរយៈពេល3ទៅ7ថ្ងៃអាចទំនាក់ទំនងសួរព័ត៌មានបន្ថែមឬជាវតាមរយៈលេខ069 97 98 88 097 98 87 890 017 97 33 63 សូមអរគុណ